ទាំងថ្ងៃនេះជាថ្ងៃធម្មសវនៈទាំងបុរសទាំងអស់ទាំងភិក្ខុសាមណេរបាសកបស្ការទាំងត្រាប់ស្ដាប់បធរដោយសេចក្តីគ្រប់ទេសេចក្តីស្ងប់ស្ងៀមចឹងមិនបានអាស្រ័យបធរបិទទូរស័ព្ទហើយនឹងកុំជជែកគ្នាកុំមើលរអ៊ូរទាំហើយកុំរៃបច្ច័យរៃប្រាក់អីមកស្ដាប់ធម៌ទេសនាអីនោះបងអារៃមកណាក៏មកទៅមិនរៃក៏មិនអីដែរបងអាត្មាមិនស៊ីឈ្នួលទេសនាទេបងអញ្ចឹងប្រកេនក៏ប្រកេនមិនប្រកេនក៏ហើយទៅគោមណងស្ដាប់ធម៌ទេសនាក៏ចង់ឲ្យខ្ញុំចេះដឹងអត់មានស្ដាប់យកបុណ្យទេបងអ្នកខ្លះដាក់បច្ច័យនេះរត់ទៅផ្ទះបាត់ហើយសូមតាំងចិត្តស្ដាប់បងប្អូនគ្នាមិនបានមកអាសម្ដែងធម៌ទេសនានឹងបាននមស្ការគុណព្រះសម្មាសម្ពុទ្ធដោយតតនេះសិននៈមោរសៈភគវតោអរហតោសម្មាសម្ពុទ្ធៈនៈមោរសៈភគវតោអរហតោសម្មាសម្ពុទ្ធៈនៈមោទសៈភគវតោអរហតោសម្មាសម្ពុទ្ធៈនមោរិគរិយានមស្ការនៃខ្ញុំបករណាហោតោចោមានតសៈភគវតោដល់ព្រះមេព្រះអង្គនោះអរហតោត្រង់ឆ្ងាយចាកសុខសត្រូវពោគឺក្លេសព្រមទាំងវាសនាគឺកាយប្រយោគនិងវិច័យប្រយោគអរហតោត្រង់សំគួរដើម្បីទទួលនៅបច្ច័យ4អំពីពពួកមនុស្សនិងទេវតាទាំងឡាយអរហតោត្រង់កម្ចាត់បង់នៅកម្មនៃសង្ខារទាំងឡាយបានមានអវិជ្ជាច្រើនបានហើយអរហតោត្រង់មិនមានទីកំបាំងក្នុងការធ្វើបាបទាំងឡាយទាំងពួងសម្មាសម្ពុទ្ធសាត្រង់ត្រាស់ដឹងនៅយយធទាំងពួងពលគឺសង្ខារធលក្ខណធវិការធបញ្ញត្តិធនិងនិព្វានធដ៏ប្របីដោយព្រះអង្គឯងឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនមោទេពុទ្ធវិរធបិពមតោសិសពតិសម្ពាធបដិបណ្ណោស្មិតស្សមេសរណំភវៈឯតេនសច្ចវចេនសោតិមេហោទុសពតិឯតេនសច្ចវចេនសោតិទេហោទុសពតិដោយសច្ចវិចារនេះសូមសិរីសុស្ដីចូលមានដល់អ្នកស្ដាប់ទាំងអស់អង្គទាំងអស់គ្នាអបានគ្រប់ពេលគ្រប់វេលាតហងអើញោមចង្ហាន់នេះទុកសិនទៅមិនអីទេបងបើញោមចិត្តចែងពេលនេះក៏អាត្មាមិនទាន់ឆាន់ដែរបងទាំងអង្គុយស្ដាប់បធរទៅទៅដើម្បីរំខានឬសំឡេងផងវាអត់បានស្ដាប់បធរផងជាខាតប្រយោជន៍បងអនុពពីកថាទី5នេខមកថាការពោលពីការអានិសង្ឃនៃការចេញបួសអនុពពីកថាទាំងអស់មាន5ទី1គឺទៀនកថាការពោលអំពីទៀនការអានិសង្ឃនៃទៀនឲ្យទៀនបានអីខ្លះញោមអូខេមើលយ៉ាងហោចណាស់ក៏បានសេចក្តីស្រឡាញ់ពីគេដែរមែនអត់តែយើងឲ្យទៀនទៅគេឲ្យសេចក្តីស្រឡាញ់យើងអរគុណយើងណាស់អញ្ចឹងហ៎បើមិនចេះទេចាំប៉ណ្ណឹងបានហើយញោមអញបងបាទធររៀនហ្នឹងងាយចាំទេបាទធរអត់បរៀនចាំហើយណាមែនញោមអូណារឿងធរជេធរស្ដីធរថាហ្នឹងអូចាំចំណាំមិនណាបរៀនទេធរហ្នឹង
ទី2គឺសិលកថាការសំដែងអំពីសិលសិល5សិល8សិល10ចឹងទី3គឺសក្កៈសក្កៈកថាការពោលអំពីឋានសួគ៌ទី4គឺកាមាទីនវៈកថាការពោលអំពីទោសរបស់ការបរិភោគកាមការគ្រប់គ្រងផ្ទះសម្បែងឬក៏ណាអ្នកត្រេកអរក្នុងកាមគុណអញ្ចឹងបើយើងធុញក្នុងការគ្រប់គ្រងផ្ទះសម្បែងឬក៏ធុញក្នុងការបរិភោគនៅកាមគុណណាមានរូបសម្លេងក្លិនរសមិនផុតតាពាក្យទាំងអស់ហ្នឹងតែយើងធ្វើម៉េចយំឥឡូវយើងកំពុងធុញណាយើងធុញតែធ្វើម៉េចយើងធុញនឹងជំងឺខ្ញុំយំធុញនឹងជំងឺទេធុញអត់ឬចូលចិត្តអាចជំងឺជំងឺឈឺភ្នែកធុញទេធុញជំងឺថ្លង់ត្រចៀកងើកត្រចៀកធុញទេឈឺថ្មីណាធុញអត់អូធុញទ្រាន់ណាស់អញ្ចឹងបើថាធុញទ្រាន់ត្រូវរោគថ្នាំដាក់ឃើញទេថ្នាំមានហើយតែអ្នកជំងឺមិនបរិភោគមិនរក្សាតើជាទោសរបស់ថ្នាំឬក៏ទោសរបស់អ្នកជំងឺពេលយើងឈឺមន្ទីរពេទ្យក៏មានហើយមន្ទីរពេទ្យរដ្ឋក៏មានឯកជនក៏មានមណ្ឌលសុខភាពក៏មានតែយើងមិនព្រមទៅរក្សាកាយនឹងជាទោសរបស់មន្ទីរពេទ្យឬក៏ជាទោសរបស់យើងទោសរបស់យើងអញ្ចឹងខ្ញុំសេចក្តីស្រេកឃ្លានកើតមានហើយអាហារគេយកមកទុកក្នុងមុខតែយើងមិនបរិភោគតើនេះជាទោសរបស់អ្នកយកអាហារមកឬក៏ជាទោសរបស់ខ្លួនឯងនោះសេចក្តីក្តៅក្រហាយចិត្តកើតឡើងហើយគេក៏នាំប្រធមមកពីប្រទេសឥណ្ឌាឆ្លងកាត់ប្រទេសភូមាប្រទេសថៃមកដល់កម្ពុជានេះហើយដើម្បីសេចក្តីសុខសេចក្តីស្ងប់នៃចិត្តតែយើងមិនយកប្រធមមកអនុវត្តនោះជាទោសរបស់អ្នកនាំប្រធមមកឬក៏ជាទោសរបស់យើងទោសរបស់កណាអូទោសរបស់កណាអញ្ចឹងទោសរបស់ខ្ញុំនិយាយហ្នឹងយើងដឹងខ្លួនឯងខ្ញុំហ្នឹងហើយជាទោសរបស់យើងព្រះធម៌មិនដែលបង្រៀនឲ្យមនុស្សកាប់សម្លាប់គ្នាទេព្រះធម៌មិនដែលបង្រៀនឲ្យមនុស្សលោភលន់ទេតែព្រះធម៌បង្រៀនឲ្យមនុស្សចេះល្មមចេះគ្រប់ចេះគ្រាន់យល់ខ្ញុំមិនមែនព្រះធម៌បង្រៀនឲ្យមនុស្សក្រទេតែព្រះធម៌បង្រៀនឲ្យមនុស្សចេះល្មមចេះសន្តោសល្មមប៉ុណ្ណាមានល្មមប៉ុណ្ណាមានផ្ទះឈើល្មមមិននៅអេនៅទេដូចជាទឹកលិចដាក់ផ្ទះថ្មហ៎ល្មមនៅអេមិនល្មមទេវានៅក្តៅដាក់ផ្សេងរយៈមួយទៀតគឺល្មមរបស់ណាគេថាសន្តោសប្រើប្រាស់នៅរបស់ដែលមានដែលបានមិនមែនទៅលួចមិនមែនទៅឆក់ទៅប្លន់អ្នកដតីកេងប្រវ័ញ្ចអ្នកដតីទេយល់ខ្ញុំអូអញ្ចឹងយើងកំពុងតែក្តៅក្រហាយចិត្តកំពុងតែលំបាកចិត្តណាអញ្ចឹងអៀតចងន់ចិត្តអញ្ចឹងរោគវិធីសាស្ត្រដោះស្រាយក៏គឺនេកខមៈការចេញបួសពាក្យហ្នឹងថាការចេញបួសការចេញបួសហ្នឹងបួសជាភិក្ខុបួសដូចសាមណេរបួសដូចជីឬក៏យើងមិនបានបួសនឹងទេយើងរសាសិលទៅនៅផ្ទះអញ្ចឹងណាក៏អាចជួយដោះសេចក្តីទុក្ខបានដែរប៉ុន្តែសម្រាប់អ្នកមានកម្លាំងខ្លាំងហើយអ្នកមានពេលវេលាអត់ជាប់ចំពាក់ក៏នៅគ្នាចេញបួសយល់ញោមផ្ទះសម័យហ្នឹងជាចំណងជាប់ស្អិតទេស្អិត
អត់អត់អាខ្ទមទូចមានសង្ស័យ4-5ឆ្លឹកហើយអញ្ចឹងទូចតៃអីជិបជ្វាក់ទេអឺមកនិយាយធម្មតាលោកតាចាផូនជិបជ្វាក់អត់ខ្ញុំឯងមកអង្គុយខាងនេះមកស្មាស្រួលនិយាយបាទសួរសួរអូនអានឹងដល់ឆ្ងាយពេកអត់សួរហ្នឹងលក់អស់លើហ៎ស្មីសតុំសតុំអញ្ចឹងផងខ្ទមដែលមានសង្ស័យ4-5ស្លឹកអញ្ចឹងជិបជ្វាក់ទេអត់ជិបជ្វាក់ទេប៉ិនអ្នកខ្លះគេជិបជ្វាក់ព្រោះវាអត់មានអាទេសថ្មដូចតាហ្នឹងហ៎មកតាមានទេសឈើមានទេសថ្មដល់ពេលខ្ទមទូចមិនជិបជ្វាក់អញ្ចឹងខ្ទមហ្នឹងជាចំណងដ៏រឹងមាំសម្រាប់តារឺអត់ទេព្រោះតាអត់ជិបជ្វាក់ផងហ្នឹងតែចងតាមជាប់ផងហ្នឹងអូប៉ុន្តែវាអាចចងអ្នកដតៃបានយល់ញោមហើយសួរតិចវើស្អើខ្ញុំស្គាល់វើស្អើដែរអ្នកស្រែមស្គាល់វើស្អើស្លាប់ហើយនឹងវើស្អើបើយើងយកមកចងគោជាប់ទេជាចំណងដល់រឹងមាំទេអត់ទេនៅវាធូរព្រោះគោមានកម្លាំងខ្លាំងតែបើយើងយកទៅចងជើងមាន់វិញជាប់ទេជាប់វើស្អើតែមួយសួរថាវើស្អើនោះស្វិតឬកំផុយមិនស្វិតក៏មិនផុយដែរគឺវាតែមួយនឹងឯងតែមួយសរសៃនឹងឯងប៉ុន្តែបើយើងយកចងគោវើស្អើនោះវាខ្លាយទៅជាផុយព្រោះមិនមែនវើស្អើផុយទេតែកម្លាំងគោវាខ្លាំងអាចទាញវើស្អើនោះបានមែនអត់តែបើយើងយកចងជើងមាន់វើស្អើនោះស្វិតទេមិនស្វិតទេតែមាន់វាទាញរួចអញ្ចឹងយើងថាវើស្អើស្វិតទៅយ៉ាងណាមិញក៏ដូចគ្នាដែរទ្រព្យសម្បត្តិរបស់ផ្ទះរបស់យើងទៅបីផ្ទះឈើផ្ទះថ្មផ្ទះក្បឿងយ៉ាងណាក៏ដោយយើងថាមាន់ប៉ុន្តែបើបុរសឬស្ត្រីណាមានកម្លាំងខ្លាំងក្នុងការលះបង់បានចឹងទ្រព្យសម្បត្តិទាំងអស់នោះនឹងផុយនឹងមិនមានតម្លៃទៀតទេគ្មានជាចំណងចងយើងបានទៀតទេយល់ខ្ញុំយល់អញ្ចឹងលោកនឹងមានឱកាសច្រើនណាស់បានមកបួសនៅមិនសុខសុខបានបួសរួចស្រួលទេខ្ញុំណានៅក្នុងបៃដកលេខ77ចរិយាបៃដកខាលឈ្មោះហ្នឹងឈ្មោះបៃដកឈ្មោះចរិយាបៃដកលេខបៃដកខ្មែរលេខ77ព្រះអង្គសម្ដែងតេតងរឿងការចេញបួសហេតុអ្វីបានជាប្រពោរិស័តចេញបួសបើចង់បានត្រាស់ចាំមុននឹងចង់បានត្រាស់នឹងហឹកឃើញអីគេញោមព្រះអង្គណែឃើញទុះក្នុងការគ្រប់គ្រងផ្ទះសម្បែងបើអាត្មាមិនដែលគ្រប់គ្រងផ្ទះហ្នឹងសួរញោមមិញទេណែបើបែរញោមដឹងខ្លួនឯងគ្រប់គ្រងផ្ទះណាស្រួលអត់ញោមនិយាយស្រួលអត់ទេអឺបើអត់ស្រួលមិញមិនមកបួសអីសង្ស័យស្រួលហើយណែអត់ស្រួលឡាអាមានប្រពន្ធស្រួលឡាមានកូនស្រួលឡាមានចៅស្រួលឡាដល់ពេលជប់ជពាក់ទៅបីយ៉ាងណាទៅតែតែខំនឹងឯងប៉ុន្តែមិនស្រួលទេមែនអត់អ្នកស្រែអ្នកអីនោះលំបាកទៀតមានកោហិតក្លិនកោមានជ្រូកហិតក្លិនជ្រូកនឹងឯងជប់ជពាក់ទាំងអស់អាសត្វកោហ្នឹងបើសិនបើយើងប្រឡែងវាចោលកំអុយចាំវាងាប់អត់ទេខ្ញុំវាមិនងាប់ទេវារោស៊ីក្នុងវាបានណាណារោស៊ីក្នុងវាបានតើបងអូវាចេះរោស៊ីហើយវាមិនដែលងាប់ទេចុះបើកូនយើងណាកូនយើងយើងអត់ចាំទេយើងបដឲ្យឲ្យកើតរោស៊ីក្នុងឯងហ្នឹងរស់ទេអីមិនរស់ម៉េចកូននឹងមានប្រពន្ធហើយមិនរស់ទៀតរស់អត់ទៅ
ចាស់ថានឹងមកពីយើងជាប់ចំពាក់នឹងវាយើងជាប់ទៅថាកូនប្រហែលជាមិនរស់ទេកូនខ្លះរស់តែញោមយើងមិនចាំក៏រស់ដែរអូបើអាត្មាម៉ែមិនចាំតាំងពីយុប្រហែលជា14 15ម៉ោងដែរចាំមកកត់ទៅនោះណាអីនោះមិនដឹងផងអាត្មារស់នៅទៅខ្លួនឯងមិនអាត្មារស់ញោមមកពីយើងគិតថាបែកូនអញមិនរស់ទេហ្នឹងហើយជាប់ចំពាក់ខ្លួនឯងទៅអាងលេះដឹងទៅបងអាយុស្រីស្រីខ្លះថាកត់ចង់ទៅបួសដូនជីទេចាំកូនកាដល់វិញចាំកូនកាចាំចៅកាមកទៀតអេដល់ហោះអាត្មាធ្លាប់ទៅសូត្រមន្តកាគេណាយាយនឹងដេកកន្ទេលហើយងើបក៏មិនរួចសែងមកប្រយសែងមកធ្វើអីសែងមកមើលចៅចៅកាអាត្មាសូត្រមន្តអើយញោមញោមអីក៏ប៉ុណ្ណឹងមើលខ្លួនឯងខ្លះផងដល់ថ្ងៃស្លាប់ហើយរវល់គិតចៅទៀតណាហើយអនិតរងការនឹងល្អធ្ញុំមួយក្តៅចុងផ្ទុះណាដូចភ្នំភ្លើងបើហើយជាយាយនឹងស្លាប់មុនចៅការមើលទៅបងគេក៏នឹងមានសែងទៅវិញទៅហើយសែងមកធ្វើអីក្តៅចុងស្លាប់ហើយក៏ចង់មើលចៅការយាយយាយអីក៏ជាប់ជាពាក់ប៉ុណ្ណឹងបើយាយឯងមិនមើលចៅនោះចៅវាមានប្តីអត់មានការបានអត់បានវាបានតើវាចង់មើលមិនតេកតោងអីនឹងចៅផងតេកតោងនឹងចិត្តខ្លួនឯងកុំជាប់ចំពាក់ដល់ប៉ុណ្ណឹងពេកយល់មកចាំគ្នាចាំទៅតែកុំជាប់ចំពាក់ព្រះអង្គមិនមែនថាអូអ្នកទាំងអស់គ្នាអ្នកត្រូវតែមកបួសទាំងអស់គ្នាកុំកុំមានប្តីកុំមានប្រពន្ធមិនបាននិយាយចឹងទេមិនបានសម្លេងទេប៉ុន្តែព្រះអង្គថាកុំជាប់ចំពាក់ណាមិនព្រះអង្គហាមឲ្យមានកូនទេមានទៅមិនធ្វើអីប៉ុន្តែកុំជាប់ចំពាក់អូតែជាប់ចំពាក់ខ្លាំងទុកក៏ខ្លាំងដែរចឹងមុនដែលព្រះសម្មាសម្ពុទ្ធណែខ្លាយជាព្រះសម្មាសម្ពុទ្ធហៅថាអីគេខ្ញុំពោធិសត្វឬថាព្រះពោធិសត្វព្រះពោធិសត្វនឹងឃើញទុកក្នុងការគ្រប់គ្រងផ្ទះនឹងឯងបានជាចេញបួសនឹងឯងខ្ញុំយល់ទេហ៎ទីមួយគឺការគ្រប់គ្រងផ្ទះទី2នឹងឃើញទុកក្នុងការរស់នៅជាបោកច្បល់គ្នាខ្ញុំជាបោកច្បល់គ្នាអត់ខ្ញុំរស់នៅផ្ទះជារញ៉េរញ៉ៃអត់ល្ងីឡើងមកផឹកផងស៊ីផងអាយស្រីជេរគ្នាអាចេះអាចាយោអាត្មាធ្លាប់នៅខ្លះខ្លះអាម៉ាដឹងបងបើមិននៅអាម៉ាមិនដឹងអានៅវិទុយអាម៉ាឮអ៊ីចឹងឯងឆ្លោះតែគ្នាជាពិសេសអ្នកផ្ទះជិតគ្នាមកបកែឆ្លោះគ្នាអូជេរគ្នាយ៉ាងច្នាប់ហើយបងតែឃើញទោះនឹងការលោភៈចង់បានពីមុនដំបូងមិនទាន់មានយើងកើតមកថ្មីថ្មងមិនទាន់មានសម្លៀកបំពាក់អីប្រើវិញរស់ចាំជាសុខទៅក្មេងក្មេងអាយុក្រោម13ឆ្នាំអញ្ចឹងកាត់ទុកឲ្យខ្ញុំมันកាត់ទុកទេចង់ស្លៀកពាក់មិញក៏មិនដឹងចង់មានលុយចាយក៏មិនដឹងចង់មានបាយស៊ីក៏មិនដឹងហើយវាមិនកាត់ទុកទេដល់ពេលរឿងធំត្រឹសតិចមកមិនចេះកាត់ទុកព្រោះអីគេចង់បាននេះចង់បាននោះកាលនេះលោភៈមែនទេអត់រហូតដល់ចង់បានសង្សារចង់បានប្រពន្ធចង់បានប្តីកាត់ទុកសម្រាប់ខ្លួនដល់ពេលមិនបានទៅតាមគោលបំណងវាកើតអីគេកាត់ទុកតោសកលាចាំព្រះពុទ្ធសាសនាព្រះអង្គឃើញទោសក្នុងលោភៈឃើញទោសក្នុងទោសៈទោសៈប្រែថាខឹងប្រែថាអន់ចិត្តស្ងៀតចង្អន់ចិត្តកាត់ចំណែនអ្នកដទៃគេហៅថាទោសៈតែឃើញទោសនឹងឯងបានជាព្រះអង្គមកបួសមែនទេញោមឃើញទោសក្នុងការវង្វេងមិនដឹងគេហៅថាមោហៈនឹងជាទោសរអស់ទាំងអស់ហ្នឹងឯងទោសចឹងហើយឃើញទោសក្នុងទុក្ខភាវៈទោសទាំងអស់ទាំងនឹងបានជាខំបំពេញនូវបារមីចឹងលោកមកបួសហ្នឹងមកធ្វើឲ្យញោម
លោកបំពេញបារមីដោយព្រះសម្មាសម្ពុទ្ធដែរប៉ិនមិនមែនថាបំពេញបារមីទៅខ្លាយទៅជាព្រះពុទ្ធទាំងអស់ព្រះអង្គនឹងក៏អត់ទេព្រោះតាមកម្លាំងរបស់លោកលោកចង់បានប្រមាណក៏យកប៉ុណ្្នឹងទៅចង់បាន1000អឺចង់បានណែ4អសង្ខៃ100000កាត់អានឹងក៏បានខ្លាយជាព្រះពុទ្ធទៅតែ2អសង្ខៃព្រះបច្ចេកពុទ្ធទៅបើ1អសង្ខៃបានខ្លាយជាព្រះអគ្គសាវកឆ្វេងស្ដាំទៅអើបើក្រោមប៉ុណ្្នឹងគឺបកតិធម្មតាអីចឹងទៅបងអានឹងជារឿងរបស់លោកបាទយល់ញោមយល់ហើយអឺញ៉ាំដាក់ផ្លាត់ចុះសិនបងញោមប្រៀបធៀបតិចមើលបងញោមតែពេលញោមថាកាត់កុហកហើយជាស្រួលបែបកុហកខាងក្រហមនិងខាងលោកណាស្រួលជាងឥឡូវរដូវឯភួរស្រឹះមានអត់អត់ភ្លៀងទេបាយចិត្តអត់លំបាកចិត្តអីយាយនិយាយនេះស្រួលយាយក៏មិនដឹងផងក៏មិនបានធ្វើស្រែផងយាយនិយាយធ្វើស្រែអត់អត់ទេអូដែលវាទឹកអត់ភ្លៀងអញ្ចឹងលំបាកចិត្តទេអត់ផងបើយាយអត់ធ្វើស្រែផងបើអាត្មារត់ទៅស្រួលទៀតហើយភ្លៀងក៏អាត្មាមិនដឹងមិនភ្លៀងក៏អាត្មាមិនដឹងបើស្មោះអត់ធ្វើស្រែផងអញ្ចឹងស្រួលជាងហ៎អូស្រួលជាងណាស់ហើយបើគោចូលស៊ីស្រូវកាត់តុកឯងកាត់តុកឯងបាទអាត្មាអត់កាត់តុកផងស្រូវណាស្រូវតោះអាត្មាមិនដឹងផងស្រួលហ៎ស្រួលញោមតោណាតោណៃរៀបចំចាក់សោកត់សំសោផ្ទះរៀបចំកូនសបែកអីប្របាក់អត់អាត្មាមិនប្រហែលផងតើមកយុទ្ធសបងជពូបាទប្រយតបាត់ណាលួយអីលួយតើអាត្មាមិនដឹងមានមានកត់អីអាត្មាកត់សងតើស្រួលហើយញោមស្រួលអត់ណែញោមត្រូវរត់លួយទុកដាក់ដើម្បីចាយវាថ្ងៃក្រោយតែប្រសងមិនទេលោកមើលទិញអីផងខ្ញុំត្រូវរងកទុកដាក់រមអំបិលរមសៅសុបអីទុកដាក់ពេលអាត្មាអត់ផងព្រះឡើងបិណ្ឌបាតឆានចាំចប់សូមតែទៅក្នុងកត់គឺអត់មានផងស្រូវក៏គ្មានកក៏គ្មានអីក៏គ្មានស្រួលអត់ស្រួលអីយាយស្រួលប៉ះតែខ្ញុំតែចេះតែយកអង្គមកប្រគេនលោកហ្នឹងអស់យកអង្គមកប្រគេនលោកទុកកត់គង់ពេលព្រឹកព្រះអីបើអត់ប្រគេនសោះទៅបានមិនថាអីបងអត់ឆាន់អត់ទៅព្រឹកឡើងជាដើរបាត់បានតែមិនចង្អែតបានហើយមិនតិកតុងអីទេបងបណ្ឌិតតិញញោមជិញមកអត់ភៀវពលឺមកអត់មានអីហូបហ៎ណទៅគេថាភៀវពលឺនឹងទៅវិញតាអញ្ចឹងគេក៏លោកមិនគេទៅត្រាំលោកគេនឹកឃើញនឹងភៀវពលឺណោះអូអត់មានកន្លែងឆាន់អត់មានសាលាឆាន់ឆាន់បាយបានអត់តាក្រុមនំឈើលោកឆាន់ក្រុមនំឈើក៏ទៅបានក្នុងកត់ក៏ទៅបានអូប៉ណ្ណឹងខំកសាងសាលាធំធ្វើអីដើម្បីញោមអត់ទូចមិនកសាងទេលោកមាន10អង្គណាលេខសាលាឆាន់35ម៉ែត្រហ៎ដាក់វិញហ្មងដាក់ទៅអីគេហ្មងកសាងទៅអីដើម្បីអីទទួលញាតញោមមែនអត់ចាំមានថាសាលាហូបបាយទៅមិនហាប់សាលាឆាន់ទៅអីអេចេះថាបានណោះតែលោកឆាន់ទៅថាសាលាឆាន់អាត្មាមិនកាត់ទុកទេកសាងសាលាប៉ុណ្ណាក៏ទៅទៅមិនកសាងក៏ហើយតើអត់កាត់ទុកទេនឹងប្រសងតែកុហកនេះដូចចង្អៀតណាចង្អៀតមិនបានទេនេះជាទុករបស់កុហកច្រើនអញ្ចឹងហើយបានទីមកចាញ់បួសនឹងឯងញោមហ៎កុហកទាំងឡាយខំរកស៊ីខំរកស៊ីអីញោមខំរកស៊ីរកទ្រព្យសម្បត្តិដើម្បីសន្សំសន្សំហើយប៉ុណ្ណឹងហើយមិនអស់ចិត្តខំធ្វើបន់ធ្វើបន់ឲ្យប្រាថ្នាទៅជីងចេះទៅជីងចោះ
ជាតិក្រោយបើកើតទៀតសូមបើកើតនៅក្នុងស្រុកបងស្រីនេះតែបងយមអត់ទៅណាឆ្ងាយទេជួយអ្នកស្រុកបងស្រីមិនទៅណាឆ្ងាយសូមកើតទៀតសូមជួបនឹងម៉ែទៀតអូយ៉ាងទៀតហ៎សូមជួបនឹងកូនទៀតមានប្រាថ្នាអញ្ចឹងឯងយមរកទៅរកមកប្រាថ្នាកើតណាប្រាថ្នាចាស់ប្រាថ្នាឈឺប្រាថ្នាស្លាប់ស្វែងរកតកើតចាស់ឈឺស្លាប់ដល់ដែលនឹងដល់ដែលអត់តណាទេមានទេយមដល់ដែលនឹងទៅដែរចុះខ្ញុំមិនស្វែងរកអាផុតពីកើតចាស់ឈឺស្លាប់ផងស្វែងរកកើតផុតព្រះសម្មាសម្ពុទ្ធក្តីព្រះសិរីបុត្រក្តីទាំងអស់លោកក៏ធ្លាប់ប្រាថ្នាចឹងដែរធ្លាប់ស្វែងរកចឹងដែរប៉ុន្តែឥឡូវលោកមិនស្វែងរកចឹងទេលោកស្វែងរកនិព្វានចឹងយើងតាំងចិត្តទាំងអស់គ្នាទៅចាប់ពីពេលនេះដល់យើងស្វែងរកធម៌និព្វានទៅបនដីអីប្រាថ្នាសូមឲ្យរួចផុតចាក់ទុកមានប្រាថ្នាចឹងអត់យាយគេប្រាថ្នារួចផុតចាក់ទុកអត់ប្រាថ្នាមិនអាចរួចផុតចាក់ទុកហ្នឹងបានន័យថាម៉េចបងកុំឲ្យវាទុកចង់ការទៀតអត់អត់ទេចង់អង្ការទៀតហើយយើងស្លាប់ទៅចុះទៅបើបនរាល់ថ្ងៃហ្នឹងក៏សូមប្រាថ្នារួចផុតចាក់ទុកណាកុំឲ្យមានកើតមានចាស់មានឈឺស្លាប់ទៀតបើរួចផុតចាក់ទុកបងណាណាទាំងអស់ហ្នឹងព្រះសម្មាសម្ពុទ្ធក្តីព្រះអរហន្តក្តីក៏លោកប្រាថ្នាអស់ហើយនេះជាអានិសងនៃការបួសណាញោមបាទអូបើមិនបានបួសគឺមិនយល់អំពីនឹងទេមានសេចក្តីសុខចារណាអ្នកបួសអត់មានសេចក្តីទុក្ខទេព្រះធម្មមិនកើតទុក្ខអីបងមិនជួយញាតិញោមអត់បានជួយញាតិញោមនៅអង្គឯងរឹតទៅស្រួលទៀតហើយបងញោមញោមបើនៅម្នាក់ឯងកើតអត់ខ្ញុំចាប់ខ្លួនបើនៅម្នាក់ឯងកើតអត់អត់បាយហូបមកហ្នឹងឯងអឺតើពឹងកូនពឹងអីលេចបានណាប៉ិនលោកសង្ឃខុសគ្នាបូលោកសង្ឃនៅអង្គឯងស្រួលជាងរឹកតនៅអង្គឯងរឹកទៅស្រួលអត់ទេអត់វត្តសង្ឃស្រួលអត់អត់មានវត្តខន្តីនេះលោកនៅវត្តអតីបានទេបានអត់នៅប្រទេសកម្ពុជាលោកនៅប្រទេសថៃបានទេបានសិទ្ធិវត្តសម្រាប់ទទួលលោកទាំងពិភពលោកតណាក៏ទៅមានដែរមិនអត់ទេតែញាតិញោមសាមើលខ្ញុំចេញពីភូមិស្រុកនេះទៅទៅកន្លែងណាគេអត់ស្គាល់បើអត់ដាច់បើអត់បាយដាច់បាយហ្មងមែនទេញោមកាត់ទុកហ្មងលោកសំស្រួលអាហ្នឹងគឺរឿងបច្ច័យ4ណាប៉ុន្តែរឿងការប្រព្រឹត្តបដិបត្តិធម៌គឺស្រួលជាងនឹងទៅទៀតអាចមានពេលវេលាឱកាសនឹងបានធ្វើទានធ្វើសិលឬក៏សិលសមាធិបញ្ញាជាទួរបស់លោកនោះហើយដើម្បីប្រព្រឹត្តធម៌បដិបត្តិធម៌ឬផុតចាក់ទុកលឿនជាងញាតិញោមដែរក៏ប៉ុន្តែឡានលឿនបបុកគ្នាគ្រោះថ្នាក់ក៏ធ្ងន់ដែរមែនទេញោមជីកកង់បដួលមិនគេញោមងាប់អត់ស្លាប់អត់មិនសូវទេបងរបួសបន្តិចទួយកលិតមុខកលិតមាត់អីទេគេបែកមុខបែកមាត់ប៉ុន្តែបើម៉ូតូលឿនគ្រោះថ្នាក់ក៏ធ្ងន់ដែរអញ្ចឹងយ៉ាងណាមួយក៏ដូចគ្នាដែរណាអ្នកបួសនៅក្នុងពុទ្ធសាសនានេះអាចទៅដល់និព្វានលឿនសេចក្តីសុខក៏លឿនដែរប៉ុន្តែបើគ្រោះថ្នាក់ក៏ធ្ងន់ដែរយល់ខ្ញុំយល់ប៉ុណ្ណឹងអត់អូប៉ុន្តែទៅដោយសារឯសក្តីប្រុងប្រយ័ត្នមានសតិមានស្មារតីទៅក៏ទៅបានទៅបងនេះអានិសង្ឃបួសវាសុខវាស្រួលអញ្ចឹងតើណាកូនណាមកក៏ស្រួលនឹងអត់មានកូនអត់មានជប៉ុនជប់ជពាកអីទេអត់មានលោកមានមិត្តភក្តិអីទេតរ៉យៗទៅអង្គឯងស្រួលតែខ្ញុំស្រួលខ្ញុំស្រួលអត់
ចាំមកបួសមកជាតថាស្រួលស្រួលមិនដឹងផងទៅបួសមិនដឹងឲ្យស្រួលបើស្រួលអញ្ចឹងលោកសឹកលោកបួសអស់ហើយយ៉ាងម៉េចសឹកទៅអីញោមអីណាសួរសិនបើសុខបើញោមជាញោមគិតមើលសន្តដើកនឹងសន្តណែសន្តដើកពេលនៅលើកោកស្រួលទេវាត្រូវទឹកអត់សើមទឹកខ្លួនទេអត់ទេជិះវានៅលើកោកស្រួលយ៉ាងនឹងយ៉ាងនឹងហាត់អីវាចុះក្នុងទឹកធ្វើអីចុះលៀងខ្លួនណាអណ្ដើកចុះលៀងខ្លួនណាអូលោកសង្ឃថាបួសនឹងស្រួលហើយអត់ជិបចំពាក់ទេព្រះសំបែងប្រពន្ធកូនអីញាតអីអត់ជិបចំពាក់ទេចុះហាត់អីនឹងនេះសឹកទៅវិញបើចង់ស្រួលបែបក្រហមមិនចង់ស្រួលបែបលោកណាអូអ្នកណាឃើញកូនឃើញអានសង្ឃក៏បួសយូរទៅអ្នកណាមិនឃើញគុណមិនឃើញអានសង្ឃក៏សឹកទៅវិញទៅតែប៉ុណ្្នឹងឯងបងអើអើចង់ឲ្យសឹកហ៎អូអ្នកខ្លះចង់ឲ្យកូនសឹកទៀតមកសុំកូនសឹកទៀតនេះយ៉ាងហ្នឹងញោមណាហើយនិយាយថាចង់ឲ្យសឹកទេចៅព្រោះនៅទូចមកចាំអាយុ18 19ឆ្នាំប្រើការបានចាំឲ្យសឹកឥឡូវនៅទូចប្រើការកាត់រុញមកនៅវត្តបាទបួសរហូតបានបងចឹងការស្វែងរកនៅក្នុងពុទ្ធសាសនាជាពិសេសអ្នកបួសណាគេស្វែងរកឲ្យគេខ្ញុំមិនស្វែងរកទ្រព្យទេតែស្វែងរកអរិយសច្ចៈអរិយសច្ចៈមានទាំងអស់ប្រមាណ4នៅក្នុងពុទ្ធសាសនាគេដឹងហើយក្រៅនោះមិនឲ្យចាំដឹងប៉ុន្តែអ្នកខ្លះកាន់ពុទ្ធសាសនាដែរក៏មិនដឹងក៏មានដែរខ្ញុំយល់ហើយមិនមែនថាកាន់ពុទ្ធសាសនាហើយដឹងទាំងអស់ធម៌នោះមកភ្លុងមិនទេសូម្បីតែអ្នកបួសក៏មិនដឹងដែរបើមិនរៀនបើមិនស្ដាប់យ៉ាងហើយបរិស័ទស្ដាប់ទៅទី1គឺទុក្ខសច្ចៈសភាវៈជាទុក្ខដោយពិតប្រាកដទុក្ខអញ្ញងកើតមកជំនួសទុក្ខទេការកើតរួចមានអីបន្តបន្តពីកើតជរាឈឺអត់អាចអត់ចាស់ចាស់ទុក្ខទេគេមិនទុក្ខមិនចាស់មុខជ្រួញមុខអញជ្រួញនេះអូយដល់ហើយមកយកមុខអញកាត់មុនណានេះអូយដល់គួយច្បាច់តែមុនណាបាទអាត្មាឯងច្បាច់មុនដំបងខូចមុខអស់ហើយស្អប់ជាងគេស្អប់មុនអូយមិនទាន់បានឈឺផងណាគ្រាន់តែមុខជ្រួញនោះមុខអញជ្រួញទៀតហើយតែម៉ាសាហើយសប្ងៃមានម៉ាសាអីគេញោមម៉ាសាមុខម៉ាសាស្បែកម៉ាសាខ្លួនត្រាំខ្លួនត្រាំទឹកកកអាយសំទោសក្រាំទឹកដោះគោនិយាយខំច្រើនត្រាំទឹកកកងាប់បងតែមានហាងម៉ាសាចិត្តទេញោមអត់មានកន្លែងម៉ាសាចិត្តទេអាម៉ាសាចិត្តកម្អួយវាខឹងម៉ាសាចិត្តកម្អួយវាឆ្លោះគ្នាម៉ាសាចិត្តកម្អួយវាកាប់ចាក់គ្នាម៉ាសាចិត្តកម្អួយឲ្យវាចំណែនគេមានអត់មានម៉ាសាចិត្តកម្អួយលួចទ្រពគេមានម៉ាសាចិត្តកម្អួយប្លន់គេមានម៉ាសាចិត្តកម្អួយលមប់លូកលាន់មានទេមានអត់ណាគ្មានទេមានតែវត្តអារាមហ្នឹងឯងជាកន្លែងម៉ាសាចិត្តចឹងថ្ងៃនេះជាថ្ងៃម៉ាសាចិត្តមានទេញោមថ្ងៃនេះថ្ងៃគេញោមយកមកធ្វើអីនេះមកធ្វើអីនេះមកអានឹងឲ្យម៉ាសាយកឡើយភាសាគេហៅម៉ាសាភាសាញើស្ដាប់ធម៌មករសាសិលមានអត់ភាសាគេហៅម៉ាសាមកសម្អាតចិត្តនឹងហើយជាម៉ាសាម៉ាសាគឺការធ្វើឲ្យស្អាតមែនអត់ម៉ាសាកាយធ្វើឲ្យកាយស្អាតម៉ាសាចិត្តធ្វើឲ្យចិត្តស្អាតតើធ្វើដោយវិធីសាសនា
វាការរសាសិលមែនអត់អញ្ចឹងកន្លែងវត្តកន្លែងម៉ាសាយកបើកហាងម៉ាសាកាត់ទុកអីមកវត្តហ្នឹងជាតិការកាត់ឡើងក៏ជាទុកជរាការចាស់ក៏ជាទុកទុកមែនអត់ជាធិឈឺឈឺឈឺកាត់ទុកឯងឈឺភ្នែកឈឺជាតិឈឺច្មោះឈឺថ្មីកាត់ទុកឯងទុកអាទាំងអស់ហ្នឹងកន្លែងថាមិនថាកន្លែងណាទេឲ្យតែឈឺកាត់ទុកហើយស្លាប់កាត់ទុកទេមិនកាត់ទុកណាញោមទៅមើលអ្នកចិត្តស្លាប់មើលបើមិនស្រែកញ៉ែញ៉ៃញ៉ៃណាណាស្រែកកាត់ទុកបាយចិត្តទេញោមសោកៈប្រែថាសេចក្តីសោកញោមស្គាល់សេចក្តីសោកអត់ណែសេចក្តីសោកមិនទៅញោមកូនស្លាប់ញាតិស្លាប់សោកឯងសោកសៅអត់សោកសៅហ្នឹងក៏ក្តីទុកសេចក្តីសឹកសួលយំហិហក់ហិហក់កាត់ទុកឯងកាត់ទុកលំបាកចិត្តណាអត់ឲ្យហូបឬក៏លំបាកចិត្តណាតែកូនស្លាប់ទៅចៅស្លាប់ទៅក៏រឿងប្តីស្លាប់ទៅប្រពន្ធស្លាប់ទៅលំបាកចិត្តណាកាត់ទុកឯងកាត់ទុកយំនឹងបោខ្លួនណាកាត់ទុកណាតូចចិត្តណាណាអន់ចិត្តណាគេទៅមិនបារម្ភអីមួយម៉ាត់កាត់ទុកឯងទុកអីបើដឹងថាស្លាប់ហើយចាំមកលាអញ្ចឹងមិនទៅស្លាប់ទេព្រោះវាមិនដឹងហ្នឹងឯងបានមិនមកលាហ្នឹងកាយយំសង្រេងចិត្តក៏កាត់ទុកការជួបប្រទេសនៅវត្ថុដែរណាដែលមិនពេញចិត្តកាត់ទុកឯងនៅផ្ទះចិត្តគ្នាអញ្ចឹងមានមិត្តភក្តិសំទោសមានមិត្តដែលនៅចិត្តផ្ទះហ្នឹងមិនត្រូវគ្នាឆ្លោះគ្នាកាត់ទុកឃើញអូភ័យអត់ភ័យណាជួបប្រទេសនៅមនុស្សឬក៏សត្វមិនជាទីពេញចិត្តក៏កាត់ទុកណាប្រព្រឹត្តប្រាស់នៅវត្ថុឬក៏មនុស្សជាទីពេញចិត្តក៏កាត់ទុកដែរមែនទេអូប្រាថ្នានៅវត្ថុណាហើយមិនបាននៅវត្ថុនោះកាត់ទុកអត់អើប្រាថ្នាចង់បានឡានមិនបានឡានកាត់ទុកឯងអូអាត្មាតាមពីអាយុ15មកអាត្មាចង់បានឡានអារម្មណ៍ទាន់បានផងកាត់ទុកដែរខ្ញុំកាត់ទុកឲ្យខ្ញុំចុះធ្វើម៉េចក៏អាត្មាកាត់ទុកអីតើទិញប្រកេនមកឈប់ចង់បានចង់បានឡានមួយគ្រឿងអារម្មណ៍ទៅបានតាមអាយុ16មកអង្គុយមើលឡានណាមកចង់បានឡានពើដូចស្លឹកចេកអឺពើហ្នឹងពើដើមឈើហ្នឹងតែឡានហ្នឹងក៏ប្លិះប្រាស់យោបាទឡានបានពើហ្នឹងគឺថាស្មារតីឡានប្លិះមុំហ្នឹងបងអូណាចង់បានឡានមួយគ្រឿងហ្នឹងចង់បានមួយញេមួយគ្រឿងតាំងតែបន្តឥឡូវទៅបានផងមួយញេហ្នឹងឥឡូវគេឈប់ប្រើបារមីញេហ្នឹងគេប្រើអី MP3 ម្ដងហ៎ប្រើ MP3 ម្ដងបាទអូតាំងពីចង់បានរហូតដល់គេឈប់លក់អត់បានជីវិតអាត្មាកាត់ទុករហូតបងឥឡូវចង់បានឡានមួយគ្រឿងឥឡូវអាឡានហ្នឹងគេឈប់លក់ទៀតអាឡានហ្នឹងគេទៅផ្លីសប្រើបាត់ឈប់ចង់អាហ្នឹងចង់បានឡានកូរ៉េម្ដងបងតែដល់ថ្ងៃណាបានបានខ្ញុំអាចថាឈប់ចង់ទៅបាត់ហើយអូចង់បានកង់អាត្មាចេះបើកមិនចេះជិះមិនបានជិះកាត់ទៅជិះម៉ូតូក៏មិនចង់បានបងនៅបានទៀតបងបងសំដែងថាប្រាថ្នានៅវត្ថុណាហើយមិនបាននៅវត្ថុនោះជាទុកទុកអញ្ញោមទុកបងជាពិសេសណាអ្នកចង់បានគូសកលអ្នកចង់បានប្តីពុំបានលិបឆ្នាំសម្រាប់ខ្លួនក៏ទុកខ្លាំងមែនណាក៏ទុកខ្លាំងញោមតាថាបើចង់បានហើយមិនបានឈប់ចង់បានរួមមួយទៀតទៅមិនខ្វះទេណាបងមិនខ្វះទេណាញោមប្រុសកោកណាមែនញោមណាមិនអត់ទេបងបើថាអត់ហ្នឹងណាដើរទៅប្រទេសក្រៅទៀតទៅ
ចឹងប៉ុន្តែសេចក្តីទុក្ខទាំងអស់នោះបើយើងសរុបរួមមកគឺមានតែខណ្ឌ5ហ្នឹងឯងមានរូបអត់រូបរាងកាយរបស់យើងមានរូបមានទុក្ខណាខណ្ឌ5មានវេទនាមានវេទនាទេអាការសោយសុខការសោយទុក្ខអានខណ្ឌ5ហ្នឹងខណ្ឌ5ទី1រូបទី2វេទនាទី3សញ្ញាមានការចងចាំទេណាមានការចងចាំអត់ចងចាំណាមានសង្ខារៈការតតែងការធ្វើការងារអីផ្សេងៗទេមានណាមានចិត្តអត់ខ្លួនយើងមានចិត្តអត់ដឹងអត់ដឹងអាចអង្គើបានគឺដោយសារចិត្តណាឬខណ្ឌដែលជាទីជាប់ជំពាក់គេហៅថាឧបាទានខណ្ឌព្រោះតែឧបាទានខណ្ឌហ្នឹងឯងធ្វើយើងកើតទុក្ខតែប៉ុណ្ណឹងបើដកអានឹងចេញបានកើតទុក្ខទៀតអត់បើអត់មានរូបកើតទុក្ខទៀតទេអត់ទេខ្ញុំសួរដើមឈើសួរផ្កានេះវាកើតទុក្ខអត់ព្រោះហីផ្កាវាអត់ចិត្តតែមនុស្សយើងមានចិត្តទេមានអញ្ចឹងហើយបើតែយើងកើតទុក្ខហ្នឹងនេះហៅថាទុក្ខសច្ចៈឯសមុទយសច្ចៈទី2គឺសមុទយសច្ចៈហេតុនាំឲ្យយើងកើតទុក្ខកើតទុក្ខព្រោះអីខ្ញុំយល់ហើយកើតទុក្ខព្រោះអវ័យកើតទុក្ខព្រោះចង់បានអូអាហ្នឹងហើយជាហេតុនាំឲ្យយើងកើតទុក្ខតាំងពីសម័យបរមបរានមក2500ណែ2600ឆ្នាំមុនមិនដែលឮពាក្យហ្នឹងទេមិនដែលឮអ្នកណាននិយាយទេតែព្រះពុទ្ធណាជាអ្នកឮមុនព្រះពុទ្ធសັດខំស្វ័យរោគហេតុអីបានមនុស្សយើងកើតទុកណោះខំស្វ័យរោគថ្ងៃពេញបរមីខែវិសាមុនពុទ្ធសករាជណែ80ឆ្នាំអើមែនទេខ្ញុំទោសណែ45ឆ្នាំព្រះពុទ្ធសັດរោគឃើញថាហេតុនាំឲ្យកើតទុកគឺលោភៈលោភៈជាភាសាបាលីជាភាសាខ្មែរថាម៉េចខ្ញុំចង់បានថាចំណង់ណាលោភៈនឹងមានពាក្យផ្សេងផ្សេងដូចជារាគៈដូចជាតណ្ហានឹងគេហៅលោភៈដែរព្រោះនឹងភាសាខ្មែរទៅចង់បានដោយហេតុទី1គឺចង់បាននឹងហើយទៅឲ្យយើងនឹងយើងកើតទុកមែនអត់ចង់បានផ្ទះថ្មកើតទុកព្រោះផ្ទះថ្មចង់មានលុយមានទ្រព្យសម្បត្តិខំរោស៊ីកើតទុកអត់ពេលរោស៊ីកើតទុកតែសួរញោមបាសអរិនណាណាចង់មានលុយចាយធ្វើជាងមាសធ្វើជាងមាសកើតទុកអត់ញ៉ាំឈឺភ្នែកអត់អូខំសន្លឹកមាសណាបើឈឺភ្នែកបើទៅបែរទៅឈឺយ៉ាងហ្នឹងមិនឃើញដាក់វិនតាផងបងបាទអាត្មាដាក់វិនតាមុនយោបងបាទអាត្មាធ្វើជាងមាសទាំងនឹងដាក់វិនតាប៉ុណ្ណាទេបងអំតែមិនធ្វើជាងមាសផងណាដាក់បន្តាប៉ុណ្្នឹងហើយនៅប្រទេសគេទៅវាភ្លើងមួយច្រើនពេកសម័យនោះអត់មានទូរស័ព្ទផងបើមានទូរស័ព្ទហើយចេះដាក់បន្តាលឿនណាកាលអាត្មានោះអត់ទាន់មានទូរស័ព្ទចេះប្រើទូរស័ព្ទទេផងអញ្ចឹងហេតុដំណមកកតោគឺអីគេញញោមឆ្លើយតិចមើលនំអីមកយាយលោកយាយធំអសួរឆ្លើយតិចទៅចុចឈ្មោះឯគេនៅមកកកតកអឺមើលសួរទៅញឹមញឹមមិនចឹងហើយគុណសួរអីសួរលេងលេងចឹងជិលឆ្លើយហ្នឹងសួរយនំវិញយនំហេតុនៅកតកឯគេអូលោភៈហ្នឹងបាន100បន្ទុកពេញកាលោភៈចាហើយនិយាយសាបលីទៀតអាស្មាមចង់ចេះស្ដាប់ទេបងនិយាយខ្មែរមកលោភៈគេថាម៉េចលោភៈហ្នឹងអូចង់បានបងចង់បានកតកណាចឹងមានកលែងរត់ឲ្យផុតពីទុកគឺនិព្វានណាគេថា
និរោធសច្ចៈនិព្វានជាកន្លែងអង្កត់ទុកឥឡូវយើងដឹងណានិព្វានគឺជាកន្លែងអង្កត់ទុកឧបមាថានិព្វាននៅសៀមរាបតែយើងត្រូវទៅដោយវិធីសាសនាជីអីទៅសៀមរាបញោមជីឡានបានអត់ជីរទេសភ្លើងបានអត់ជីទូកបានអត់ហើយទៅសៀមរាបជីគណៈជីឡានមិនបានទេញោមឧបមាថាយើងទៅសៀមរាបតែយើងទៅដោយវិធីសាសនាជីឡានទៅដល់សៀមរាបទេដល់ជីរទេសភ្លើងដល់ទេអរេអត់មានទេភ្លើងផងជីទូកដល់ហាត់ដល់លេជីទូកដល់តែកណូតបណ្ដាល់ទូកតមិនដល់លិចក្រាលតលេឡើងកប៉ាល់ហោះទៅទៀតកប៉ាល់ហោះអត់មានទេឡើយនេះឈប់មានហើយកប៉ាល់ហោះមានតែយន្តហោះសម័យមុនមានកប៉ាល់ហោះខ្ញុំកប៉ាល់ហោះផ្សេងយន្តហោះផ្សេងណាកប៉ាល់ហោះហ្នឹងវាចុះក្នុងទឹកក៏បានវាឡើងលើគោកក៏បានអានឹងហៅកប៉ាល់ហោះអមយទៀតកតុំរុយវាដូចកតុំរុយតែដល់សំងៃមានតែយន្តហោះវាឈប់ចុះទឹកហើយអញ្ចឹងទៅបានយ៉ាងណាមិញយើងទៅនិព្វានមានផ្លូវដែលត្រូវទៅណាទៅនិព្វានដោយមានផ្លូវ8យ៉ាងត្រូវផ្គុំគ្នាបូកគ្នាបានទៅបានដូចជាភាសាបាលីថាតើគេសម្មាទិដ្ឋិគ្រប់លឺខ្ញុំពាក្យហ្នឹងទី2សម្មាសង្កប្បៈណាទី3សម្មាវាចាទី4សម្មាកម្មន្តៈទី5សម្មាអាជីវៈទី6សមាវិយមៈទី7សមាសតិទី8សមាសមាធិអីគេនោះរៀបសិទ្ធិភាសាបាលីចង់ចេះប្រែអត់ញោមចង់ដឹងអត្ថន័យមួយមួយអត់បើចង់សប្តាហ៍ក្រោយចេញមកព្រោះសប្តាហ៍នេះអស់ពេលហើយសប្តាហ៍ក្រោយនឹងសម្ដែងអំពីអរិយសច្ចៈដល់ពុស្ដាអញ្ចឹងពេលវេលានេះក៏លំមសំគួរនិយាយពីរឿងនៃអានិសង្សនៃការចេញបួសចេញបួសបានសុខបានសบายច្រើនទៅទីណាក៏មិនលំបាកមានឱកាសច្រើនក្នុងការប្រតិបត្តិបដិបត្តិធម៌រសាសិលច្រើនទៅដល់នៃពៀនក៏លឿនដែរប៉ុន្តែបើធ្វើប្រហែសធ្លាក់ក៏លឿនដែរគ្រោះថ្នាក់ក៏ច្រើនដែរយល់ញោមអត់មានទុកកង្វល់ទេអ្នកបួសនឹងចឹងហើយបងញោមចង់អស់ទុកកង្វល់ធ្វើញោមមកបួសតាំងទៅបើមិនបានបួសយូរបួសកន្លះខែក៏ដឹងហើយបងដឹងទុកឬសុខយ៉ាងណាក៏ដោយណាប៉ុន្តែគិតថាបួសកន្លះខែខ្ញុំទុករឹតតែច្រើនមែនណាកំពុងអាខ្វល់ខ្វាយរឿងផ្ទះស្រាប់ទៅមកបួសធ្វើថោក៏មិនកើតខ្វល់រឿងផ្ទះទៀតឡើងទុកពីរដងកូនម៉េចប្រពន្ធម៉េចចៅម៉េចនៅផ្ទះអញញ៉ាញ់តិចតិចទូរស័ព្ទទៅតិចតិចខ្វល់ខ្លួននៅនេះទៅចិត្តនោះផ្ទះរៀនថោក៏មិនចូលអាចិត្តខ្វល់ខ្វាយក៏មានអូទុកលឺដើមអញ្ចឹងដាក់2ខែទៅញោមអា2ខែស្ងប់ហើយព្រោះ2ខែមិនស្ងប់3ខែស្ងប់ហើយព្រោះដាក់3ខែចប់ណាតាំងអ្នកបួសហើយត្រូវណាសម្រួមណាកុំតាកតងនៅផ្ទះបើតាកតងនៅផ្ទះគឺនាំស្ងប់ទេអញ្ចឹងពេលវេលាណាស់លំមសំគួរកន្លះម៉ោងហើយយើងណាដាច់បាយហើយទៅព្រឹកព្រលឹមហ្នឹងឃ្លានណាញោមញោមឃ្លាននៅញោមរៀនឃ្លាននៅឃ្លានអីល្ងាចមិញបាយផងបាទអាត្មាមិនទាំងបានបាយល្ងាចផងអាត្មាមិនទាំងស្រេចតែឃ្លានផងញោមមិនទាំងចង់អីដល់ទៅបីឃ្លានមិនក៏បានហូបបាយមុនលោកដែរដល់តែក្រោយលោកកដាលចឹងក៏ប្រៀបពេលវាសំគាល់ណាញោមណាបានជាប្រយោជន៍ស្ដាប់រឿងអានិសង្សនៃការចេញបួសហ្នឹងបងអញ្ចឹងខ្ញុំឲ្យញាតិញោមមានឱកាសបានបួសគ្រប់គ្នាក្នុងថ្ងៃណាមួយទោះបីរយៈពេលច្រើនក្តីរយៈពេលណាវែងក្តីរយៈពេលខ្លីក្តីណាណាដើម្បីដឹងពីអានិសង្សបើស្ដាប់ទៅធោះអញ្ចឹងមិនដឹងទេហើយស្ដាប់អាត្មាទៅខ្ញុំមិនដឹងដែរទោះតែមកអនុវត្តខ្លួនឯង
ចឹងមានការខុសឆ្គងនៅពាក្យសម្ដីណាមួយសូមមេត្តាខន្តីប្រទោសចឹងចំណែកបុណ្យដែលថ្មបានសម្ដីមកហើយសូមជាបច្ច័យបានរួចផុតចាត់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមញាតទាំងឡាយទេវតាទាំងឡាយអ្នកមើលវីដេអូទាំងឡាយបានរួចផុតចាត់ទុកគ្រប់ព្រះអង្គគ្រប់គ្នាតហងតែបងអនុសរណ៍នៃការសម្ដែងបទទេសនានេះសូមខ្ញុំកណៃជាអ្នកមានចំណាយក្នុងការសម្ដែងនៅលោកុត្រធម៌មកលើនៃព្រះសម្ដី4វិមុខ8អភិញ្ញា6នៅក្នុងតំណែងអ្នកសម្ដែងធម៌សង្ខេបអភិសិដាអៃតរអនុគតកាកម្មករឆាប់ឆាប់ទេហង